សួស្តីបងបងដែលប្រើប្រាស់ម៉ាស៊ីនត្រជាក់ម៉ាស៊ីនត្រជាក់របស់បងប្រើយូរយូរទៅចេញខ្យល់តិចម៉ាស៊ីនត្រជាក់របស់បងមិនសូវត្រជាក់ដោយសារតែប្រឡាក់ធូលីដីច្រើនហើយមានបញ្ហាធុំក្លិនហើយនឹងលិចទឹកបងគួរតែជ្រើសរើសយកសេវាកម្មលាងម៉ាស៊ីនត្រជាក់ម្ដងទៅ Body Aircon Service យើងខ្ញុំមានសេវាកម្មដំឡើងលាងជួសជុលម៉ាស៊ីនត្រជាក់ម៉ាស៊ីនត្រជាក់មួយគ្រឿងតម្លៃ10ដុល្លារក្នុងការលាងសម្អាតហើយនឹង free សេវាកម្មបញ្ចូលហ្គាសជូនបង20%ផងដែរដូចជានៅក្នុងវីដេអូនេះមានពីរជម្រើសបងបងអាចលាងសេវាកម្មសម្អាតម៉ាស៊ីនត្រជាក់ជាប់ជញ្ជាំងតម្លៃ10ដុល្លារហើយនឹងដោះទម្លាក់ដូចជានៅក្នុងវីដេអូនេះអញ្ចឹងយើងដោះបំបែកគឺតម្លៃ15ដុល្លារបងជ្រើសរើសយកសេវាកម្មមួយណាក៏បានតែ free សេវាកម្មបញ្ចូលហ្គាសជូនបង20%ទាំងពីរសេវាកម្មមានលាងនៅជាប់ជញ្ជាំងហើយនឹងដោះទម្លាក់មកខាងក្រោមហើយការលាងសម្អាតគឺយើងលាងទាំងម៉ាស៊ីនខាងមុខហើយយើងនឹងសម្អាតម៉ាស៊ីនត្រជាក់ខាងក្រោយជូនបងដូចគ្នាបន្ទាប់ពីការលាងសម្អាតហើយខាងប្អូននឹងមានសេវាកម្មឆែកហ្គាសជូនបងបើសិនជាម៉ាស៊ីនត្រជាក់របស់បងស្ទើរហ្គាសឬក៏ខ្វះហ្គាសនៅក្នុងចន្លោះ20%គឺខាងប្អូនបញ្ចូល free ជូនបងតែម្ដងហើយបើបងបងបងមានចំណាប់អារម្មណ៍ហើយបងបងមានតម្រូវការចង់លាងនៅក្នុងពេលនេះបើបងលាងក្នុងមួយគ្រឿងតម្លៃ10ដុល្លារបើបងលាងចាប់ពី3គ្រឿងឡើងទៅខាងប្អូននឹងបញ្ចុះតម្លៃជូនបងមួយគ្រឿងតម្លៃ8ដុល្លារបងបងអាចបញ្ជាការហៅមកខាងក្រុមជាង Bodywai Aircon Service ជាងខ្ញុំឥឡូវនេះនឹងមានការបញ្ចុះតម្លៃលាងចាប់ពី3គ្រឿងឡើងទៅតម្លៃ8ដុល្លារតែប៉ុណ្ណោះបងបងអាចបញ្ជាការហៅតាមលេខទូរស័ព្ទខាងក្រោមហើយនិង Telegram សូមអរគុណ។